អាយុដំអភិសន្តិបណ្ឌិតអញ្ជើញសម្ពោធសមិទ្ធផលវត្តពៀនរងស្រុកស្វាយអន្តរនិងណែនាំអាជ្ញាធរយកចិត្តទុកដាក់លើសុខទុក្ខពលរដ្ឋពិធីសម្ពោធឧបដ្ឋានសាលានិងសមិទ្ធផលនានាក្នុងវត្តពៀនរងស្ថិតនៅភូមិពៀនរងឃុំពៀនរងស្រុកស្វាយអន្តរខេត្តព្រៃវែងនាព្រឹកថ្ងៃទី7 ខែឧសភាឆ្នាំ2025បានប្រព្រឹត្តទៅក្រោមអធិបតីភាពអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងបើតាមរបាយការណ៍លោកបាច់សុងអភិបាលនៃគណៈអភិបាលស្រុកស្វាយអន្តរសមិទ្ធផលដែលសម្ពោធនាឱកាសនោះរួមមានឧបដ្ឋានសាលាមួយខ្នងសង់ពីបេតុងប្រក់ក្បឿងក្បាច់ខ្លងទ្វារវត្តមួយកន្លែងកុដិឈើមួយខ្នងផ្ទះបាយមួយខ្នងអាស្រមតាពៅលោកយាយទេពីរកន្លែងវជ្ជកុដិមួយខ្នងផ្លូវបេតុងអាមេមួយខ្សែនិងចាក់ដីបំពេញទីធ្លាក្នុងវត្តពៀនរងចំណាយអស់ថវិកាជាង1200លានរៀលមានប្រសាសន៍សម្ដែងសម្ដាននាឱកាសនោះអាយុដំអភិសន្តិបណ្ឌិតសសុខាបានថ្លែងអំណរគុណអាយុដំលោកជំទាវប្រធានអនុប្រធាននិងសមាជិកក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកស្វាយអន្តរនិងជាពិសេសព្រះគ្រូចៅអធិការព្រះសង្ឃគ្រប់ព្រះអង្គគណៈកម្មការលោកតាអាចារ្យវត្តនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់រួមទាំងបងប្អូនប្រជាពលរដ្ឋក្នុងស្រុកស្វាយអន្តរដែលបានដឹកនាំនិងចូលរួមសហការយ៉ាងស្អិតរមួតក្នុងការសាងសង់សមិទ្ធផលជាច្រើនដែលសម្រេចបាននិងសម្ពោធដាក់ឲ្យប្រើប្រាស់នៅថ្ងៃនេះអាយុដំអភិសន្តិបណ្ឌិតក៏បាននាំយកនូវអនុសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលជានិច្ចកាលសម្ដេចតែងតែយកចិត្តទុកដាក់ខ្ពស់អំពីសុខទុក្ខរបស់ប្រជាពលរដ្ឋក៏ដូចជាយុវជនទាំងអស់ដែលជាគ្រឹះនិងជាទំពាំងស្នងឫស្សីជាយុវជនត្រូវបន្តវេននៅក្នុងសង្គមស្របពេលដែលប្រទេសកំពុងតែមានសុខសន្តិភាពពេញលេញប្រកបដោយសក្តានុពលខ្ពស់ដើម្បីបន្តពង្រឹងនិងពង្រីកនូវកំណើនសេដ្ឋកិច្ចដែលជាគោលដៅរួមក្នុងឆ្នាំ2030កម្ពុជានឹងក្លាយទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់និងបន្តដល់ឆ្នាំ2050នឹងក្លាយជាប្រទេសដែលមានចំណូលខ្ពស់ជាមួយគ្នានោះប្រមុខក្រសួងមហាផ្ទៃក៏បានលើកឡើងអំពីបញ្ហាក្មេងទំនើងអ្វីត្បិតតែមួយរយៈនេះមានការថយចុះក៏ពិតមែនក៏នៅតែជាបញ្ហាមួយដែលត្រូវយកចិត្តទុកដាក់ជាប្រចាំនិងមិនអាចមើលស្រាលស្ថានភាពបានឡើយព្រោះការថយចុះនៅករណីក្មេងទំនើងនេះគឺមិនទាន់ដល់ចំណុចដែលគ្រប់គ្នាចង់បានឡើយអាយុដំអភិសន្តិបណ្ឌិតក៏បានអំពាវនាវដល់យុវជនទាំងអស់ត្រូវជៀសឆ្ងាយពីគ្រឿងញៀនដែលក្នុងនោះទាមទារឲ្យមានការចូលរួមពីសំណាក់អាណាព្យាបាលសហការជាមួយសមត្ថកិច្ចព្រមទាំងផ្នែកដែលពាក់ព័ន្ធព្រោះបញ្ហាគ្រឿងញៀននេះមិនមែនទទួលខុសត្រូវតែលើកងកម្លាំងប្រដាប់អាវុធនោះទេគឺត្រូវរួមគ្នាពួតដៃទប់ស្កាត់បង្ការនិងបង្ក្រាបទើបការងារនេះទទួលបាននូវជោគជ័យដ៏ធំធេងអាយុដំអភិសន្តិបណ្ឌិតបានផ្ដល់អនុសាសន៍ផ្ដាំផ្ញើដល់រដ្ឋបាលខេត្តអង្គភាពពាក់ព័ន្ធនិងអាជ្ញាធរដែនដីឲ្យបន្តយកចិត្តទុកដាក់ឆ្លើយតបដោះស្រាយនៅរាល់សំណុំពរក៏ដូចជាតម្រូវការរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានឲ្យបានទាន់ពេលវេលាពិសេសប្រជាជនដែលមានបញ្ហាខ្វះខាតផ្នែកជីវភាពនិងងាយរងគ្រោះនិងត្រៀមលក្ខណៈទាំងធនធាននិងមធ្យោបាយដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារគ្រោះធម្មជាតិដូចជាភ្លៀងផ្គររន្ទះគ្រោះអគ្គិភ័យទឹកជំនន់ឲ្យបានទាន់ពេលវេលានិងបន្តអនុវត្តឲ្យមានប្រសិទ្ធភាពបន្ថែមទៀតនៅគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពជាពិសេសត្រូវបន្តបង្ក្រាបករណីជួញដូរចែកចាយនិងប្រើប្រាស់គ្រឿងញៀនល្បែងស៊ីសងខុសច្បាប់ក្មេងទំនើងជាដើមព្រមទាំងបន្តជំរុញការងារបញ្ជាអត្តសញ្ញាណកម្មក៏ដូចជាអត្រានុកូលដ្ឋានជូនដល់បងប្អូនប្រជាពលរដ្ឋដែលគ្រប់អាយុនិងមានតម្រូវការប្រើប្រាស់